បាទសំអនុញ្ញាតគោរពជំរាបសួរអលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការចុះនេះសារជាថ្មីជាមួយនឹងនេតិព័ត៌មានអន្តរជាតិរបស់ក្រមកាវិវងថ្ងៃនេះផងដែរក្រមកាវិវងបានលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងតនហេតុការដើម្បីយកមកជំរាបចាក់ជូនដល់បងប្អូនប្រិមិត្តឲ្យបានតំណាងស្ដាប់នូវទស្សនាដូចតទៅនេះហើយព័ត៌មានដំបូងនេះគឺដាក់ចំណងជើងថាជំរើសទាំងអស់ដាក់លើຕົកអស់ហើយដើម្បីដាក់សម្ពីតលើរបបមីយ៉ាន់ម៉ា អ្នកការទូតជាន់ខ្ពស់របស់អាមេរិកបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ទី2ខែធ្នូជាជំរឿរទាំងអស់គឺស្ថានភាពនៅលើតតលើពេលនិយាយអំពីការដាក់សម្ពាធរួមទាំងការបង្កើតដំណកម្មលើរបបយោធាក្នុងប្រទេសមីយ៉ាន់ម៉ាដើម្បីបញ្ឈប់អំពើហិង្សាលើប្រជាជនក៏ដូចជាការចាប់មនុស្សឃុំខ្លួនផងដែរលោកដានីញែលគ្រីធីព្រីងជាប្រការីក្រសួងការបរទេសទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបាននិយាយថាជំរឿរទាំងអស់គឺ នៅលើតុកហើយខ្ញុំគិតថាវាជាទំនួលខុសត្រូវរបស់យើងមិនត្រឹមតែសម្រាប់សហរដ្ឋអាមេរិកតែប៉ុណ្ណោះទេប៉ុន្តែសម្រាប់សហគមន៍អន្តរជាតិទាំងមូលដើម្បីធ្វើអ្វីៗគ្រប់យ៉ាងដែលយើងអាចធ្វើបានដើម្បីជៀសឥទ្ធិពលលើការផ្លាស់ប្ដូរនិងរដ្ឋប្រហារដែលមិនអាចទទួលយកនិងអំពើហិង្សាដែលបានធ្វើឡើងប្រឆាំងនឹងប្រជាជនភូមិលោកគ្រីធីតព្រីងនិយាយបែបនេះនៅក្នុងប្រទេសសង្ហបូរីក្នុងកំឡុងពេលវិភាក្សាតុកមូលតាមអនឡាញជាមួយ ប្រព័ន្ធផ្សព្វផ្សាយដែលរៀបចំនៅពែកកណ្ដាលដំណើររយៈពេល4ថ្ងៃរបស់គាត់នៅអាស៊ីអាគ្នេយ៍លោកបានទៅទីក្រុងកូឡាឡាំពូនិងសាកាតារួចហើយហើយត្រូវទៅទីក្រុងបាងកកដែលជាទីសំចតចុងក្រោយលោកបាននិយាយក្នុងកំឡុងពេលពិភាក្សាតកមូលថាខ្ញុំមកទីនេះដើម្បីបង្ហាញពិភពរឹងមាំនៃការបដិញ្ញាចិត្តរបស់អាមេរិកចំពោះអាស៊ីអាគ្នេយ៍និងចំពោះដៃគូទាំងឡាយដែលខ្ញុំកំពុងធ្វើទស្សនកិច្ចហើយក៏ដើម្បីបញ្ជាក់យ៉ាង បាទក្នុងការគាំទ្ររឹងមាំរបស់យើងចំពោះទូនាទីស្នោរបស់អាស៊ាននិងទស្សនៈវិស័យអាស៊ានស្ដីពី Indo-Pacific ផងដែរមីយ៉ាន់ម៉ាបានស្ថិតនៅក្នុងភាពចលាចលចាប់តាំងពីយោធាបានដណ្ដើមអំណាចនៅក្នុងរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជាច្រើនប្រឆាំងនឹងបកគលនិងអង្គភិបាលនៅក្នុងរបបយោធាដែលក compong គ្រប់គ្រងប្រទេសនេះលោក Credit Prince បាននិយាយថាយើងនឹងបន្តវិយដំឡៃ ជំហានបន្ទាមដែលយើងអាចអនុវត្តបានដើម្បីបង្កើតសម្ពីតលើរបបដើម្បីកាត់ផ្តាច់ចរន្តមូលធិដែលអនុញ្ញាតឲ្យពួកគេអនុវត្តការគៀបសង្កត់រដ្ឋជាច្រើនរបស់សហរដ្ឋអាមេរិកបាននៅឃើញជំងឺ Covid-19 បំលែងខ្លួនថ្មី Omicron រហូតដល់ពេលនេះមន្ត្រីជំនាញសុខាភិបាលបានរកឃើញវីរុសបម្លែងខ្លួនថ្មីអូមីក្រុនឆ្លងទៅលើមនុស្សយ៉ាងតិចណាស់10នាក់នៅតាមរដ្ឋចំនួន5របស់សហរដ្ឋអាមេរិកសារព័ត៌មាន Al Jazeera បានចេញផ្សាយកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2021ថា Hawaii ក្លាយទៅជាទីក្រុងទី5របស់សហរដ្ឋអាមេរិករកឃើញវីរុសអូមីក្រុនដោយមានអ្នកឆ្លងយ៉ាងតិចណាស់ចំនួន10នាក់ដោយសារតែករណីនេះទីពលលោកចូលលោកចូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសអំពីវិធានការថ្មីដើម្បីទប់ស្កាត់នៃការឆ្លងរីករាលដាលនៃវីរុសកូវីដបម្លែងខ្លួនថ្មីអូមីក្រុន micron ហើយចម្រុញឲ្យបង្កើតដល់ការចាក់វ៉ាក់សាំងដុសចម្រុញបន្ថែមទៀតរដ្ឋ New York និង Hawaii បានរាយការណ៍អំពីករណីអមីក្រុនលើកដំបូងស្របពេលដែលសាររដ្ឋអាមេរិកបានប្រកាសអំពីវិធានការថ្មីនេះចំណែកអាកាសយានដ្ឋានទាំង5របស់សាររដ្ឋអាមេរិកដែលរកឃើញវីរុសអមីក្រុននេះរួមមានរដ្ឋ California, New York, Hawaii, Colorado និងរដ្ឋ Minnesota បន្តគេហៅតំពួក World Matter បានចេញផ្សាយកាលពីវេលាម៉ោង8ព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2021ថាសាររដ្ឋអាមេរិកបានរកឃើញករណីថ្មីឆ្លង ផងនៃជំងឺ Covid-19 បំលែងខ្លួនមានរហូតដល់ទៅ121998អ្នកនិងមានករណីស្លាប់រហូតដល់ទៅ11953អ្នកសាររដ្ឋអាមេរិកមានអ្នកឆ្លងសរុបទាំងអស់រហូតដល់ទៅ49.6លានអ្នកហើយក្នុងនោះក៏មានអ្នកស្លាប់រហូតដល់ទៅ806329អ្នកនិងមានអ្នកជាសះស្បើយរហូតដល់ទៅ39.3លានអ្នកផងដែរ អ្នកស្រាវជ្រាវអាហ្វ្រិកខាងត្បូងនិយាយថាអូមីក្រុងបង្កើនអត្រាឆ្លងឡើងវិញពោះជាងវីរុសមុនដល់ទៅ3ដង ការសិក្សាបឋមរបស់អ្នកវិទ្យាសាស្ត្រអាហ្វ្រិកខាន់តបងដែលបានចេញផ្សាយកំពេថ្ងៃប្រហ័តទី2ខែធ្នូបានបង្ហាញថា virus បំផ្លែងខ្លួនថ្មីអូមីក្រុងតំណងជាបង្កឲ្យឆ្លងឡើងវិញបីដងធៀបទៅនឹងប្រភេទមេរោគដេតាឬបេតាការរកឃើញនេះផ្អែកលើទិន្នន័យប្រម៉ូបានដោយប្រព័ន្ធសុខភាពរបស់ប្រទេសនេះបានផ្ដល់របាយការណ៍តាំងអំពីសមត្ថភាពរបស់អូមីក្រុងនៅក្នុងការកិច្ចផុតពីភាពសាំពីការឆ្លងពីមុនការស្រាវជ្រាវនេះត្រូវបានបង្ហោះនៅលើ server វិទ្យាសាស្ត្រមុនពេលបោះពំផ្សាយឲ្យ ទនត្រូវបានពិនិត្យដោយអ្នកស្រាវជ្រាវគ្នាឯងនៅលើនោះទេមានការសង្ស័យថាមានការឆ្លងលាមវិញចំនួន35670នាក់នៅក្នុងចំណោមបកគលចំនួន2.8លាននាក់ដែលធ្វើតេស្តវិជ្ជមានរហូតដល់ថ្ងៃទី27ខែវិច្ឆិកាករណីឆ្លងទាំងនេះត្រូវបានຈັດតុកថាវាជាការឆ្លងលាមវិញប្រសិនបាពួកគេបានធ្វើតេស្តវិជ្ជមាននៅក្នុងរយៈពេល90ថ្ងៃកន្លងទៅលោកស្រីជូលៀតភូលៀមនិយមអជ្ញាមណ្ឌលឧត្តមភាពនៅក្នុងការធ្វើសំណាក់នឹងវិភាកមេរោគរាតត្បាតនៅ PSI NOF African Tangbong បានសរសេរលើ Twitter ថាការฉลองជាថ្មីនាពេលថ្មីៗនេះបានកាត់បន្ថយចំពោះបកគលដែលបានฉลองលើដំបងរបស់ពួកគេដែលបានកាត់បន្ថយទៅទូទាំងរលកទាំងបីដោយមនុស្សជាច្រើនបានฉลองលើដំបងនៅក្នុងរលកមេរោគ Delta លោកស្រី Phooliam បានប្រមានថាអ្នកនិពន្ធជនជាតិជប៉ុនមិនមានព័ត៌មានអំពីស្ថានភាពនៃការចាក់វ៉ាក់សាំងរបស់បកគលនីមួយៗនោះទេដូច្នេះហើយมันអាចវិលម្លាយថាតាមេរោគ Omicron អាចកិច្ចផុតពីភាពសាំដែលបងកាត់ឡើងដោយវ៉ាក់សាំងកំណត់ណានោះទេ អ្នកស្រាវជ្រាវគ្រូនឹងសិក្សាអំពីរឿងនេះនាពេលបន្ត។លោកស្រីបាននិយាយបន្តទៀតថាតន្តន័យក៏ត្រូវបានបន្តន់ផងដែរអំពីភាពធ្ងន់ធ្ងរនៃជំងឺដែលតាក់តងទៅនឹងមេរោគអូមីក្រុងរួមទាំងជាពូបុគ្គលដែលមានប្រវត្តិនៃការឆ្លងកូវីដពីមុន។លោក Michael Hahn ជាអ្នកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ Southampton បានកោតសរសើរការស្រាវជ្រាវនេះថាមានគុណភាពពូខ្លាំងណាស់។លោកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការវិភាគនេះមើលទៅគួរឲ្យបារម្ភខ្លាំងណាស់ព្រោះភាពសាំពីការឆ្លងពីមុនពីមុនអាចឆ្លងកាត់ បានយ៉ាងងាយអញ្ចឹងផុសតាំងទាំងអស់នេះនៅតែជាកាជុំដំណឹងមិនប៉ិតទៀងទាត់មែនដែរឬទេ តុលាការហ្វីលីពីនសម្ដេចឲ្យជេលីភីណូបែលសន្តិភាពចេញទៅទទួលរង្វាន់នៅណូវេសអ្នកកាសែតហ្វីលីពីនលោកស្រីម៉ារីយ៉ារេសានឹងត្រូវអនុញ្ញាតឲ្យធ្វើដំណើរទៅទទួលរង្វាន់ណូបែលសន្តិភាពដែលផ្ដល់ក្រោយពីតុលាការមួយបានអនុញ្ញាតឲ្យលោកស្រីចាកចេញពីប្រទេសទៅកាន់ប្រទេសណូវេសនៅខែនេះលោកស្រីរេសាដែលជាកម្មវត្ថុនៃការហាមធ្វើដំណើរចេញក្រៅប្រទេសដោយសារប្រឈមមិនដឹងជាច្បាស់នៅតុលាការហ្វីលីពីនបានទទួលរង្វាន់ ដរមានទេសានុភាពនេះជាមួយអ្នកកាសែតសើបអង្កេតរុស្ស៊ីលោកដីមិត្រីមូរ៉ាតូវសម្រាប់ការលះបង់របស់ពួកគេចំពោះសេរីភាពនៃការបញ្ចេញមតិដោយសេរីរវាងនេះត្រូវបានប្រកាសជូនអ្នកកាសែតលើកដំបូងចាប់តាំងពីអ្នកកាសែតអាលម៉ង់アルវ៉ុនអូស៊ីតស្គីបានទទួលវិញ្ញាបនបត្រនៅឆ្នាំ1935ចំពោះការបញ្ចេញឲ្យដឹងការវិធីសម្ងាត់ស្តីពីការបំពាក់អាវុធក្រោយសង្គ្រាមឡើងវិញរបស់អាលម៉ង់ក្នុងការសម្ដែងការពីថ្ងៃ6 ទី3ខែធ្នូតុលាការអូតូហ្វីលីពីនបានអនុញ្ញាតតាមសំណើរបស់រេសាដើម្បីធ្វើដំណើរទៅទទួលរង្វាន់នៅទីក្រុងអូស្លូនាថ្ងៃទី10ខែធ្នូដោយកាត់សម្គាល់ថាលោកស្រីនឹងមិនបង្កហានិភ័យអំពីការរត់គេចខ្លួនទេដោយបងប្រាក់ធានាខ្លួននៅក្រៅខុំនៅពេលលោកស្រីប្តឹងប្រឆាំងនឹងការកាត់ទោសឲ្យជាប់គុក6ឆ្នាំចំពោះទោសបរិហាគេលោកស្រីរេសាកំពុងប្រឈមនឹងការចាត់ប្រក័ណ្ឌគេចវេះពន្ធចំនួន 5ទៀតនិងបំដឹងអាជីវកម្មមួយជាមួយនិយត្តកោតារិបងចេញច្បាប់ស្ដេចអំពីសិទ្ធិរបស់ស្ត្រីនៅក្នុងប្រទេសអាហ្គានីស្ថាន នៅថ្ងៃទី3ខែធ្នូរដ្ឋថាពិบาลតាលេបងដឹកក្នុងប្រទេសអាហ្គានីស្ថានបានចេញฉប័ទ្ស្ដេចអំពីសិទ្ធិរបស់ស្រ្តីក្នុងនោះមានបញ្ជាក់យ៉ាងច្បាស់ថាមិនត្រូវចាត់ទុកស្រ្តីគឺជាទ្រព្យសម្បត្តិហើយការរៀបអាពាហ៍ពិពាហ៍គឺត្រូវតែទទួលបាននៃការយល់ស្របពីស្រ្តីមិនត្រូវបង្ខំនោះឡើយច្បាប់ខាងលើនេះបានបញ្ជាក់ផងដែរថាស្រ្តីទទួលបាននៃការចែកទ្រព្យសម្បត្តិពីប្តីទៅពេលដែលស្លាប់ទឡការក៏ត្រូវបានតែពឹងផ្អែកទៅលើច្បាប់ថ្មីស្ដេចអំពីសិទ្ធិរបស់ស្រ្តីនៅក្នុងការកាត់ក្តីងារពេលដែលពាក់ព័ន្ធទៅនឹងស្រ្តីនៅក្នុងសាសនាក៏ត្រូវតែអនុញ្ញាតឬ ក៏អនុវត្តផងដែរក៏ប៉ុន្តែច្បាប់ថ្មីមិនបានបញ្ជាក់ថាស្ត្រីអាចទទួលបានឱកាសសិក្សាអប់រំដែរឬទេឬក៏យ៉ាងណានឹងអាចចេញតែធ្វើកាសដូចជាបរិសុទ្ធឬក៏យ៉ាងណានោះក្រៅពីក្រមតាលីបង់គ្រប់គ្រងអាហ្គានីស្ថាននៅពាក់កណ្ដាលនៃខែសីហាឆ្នាំ2021មកក្រុមនេះក៏បានប្រកាសថានឹងមិនគ្រប់គ្រងតាំងតែងដូចសម័យកាលគ្រប់គ្រងនៅឆ្នាំ1996ដល់ឆ្នាំ2001នោះទេមិនតែប៉ុណ្ណោះនឹងបើកសាលារៀនដាច់ដឡែកសម្រាប់ស្ត្រីក៏ដូចជាអនុញ្ញាតឲ្យចូលរួមនៅក្នុងសកម្មភាពសង្គមក៏ ជានៅក្នុងជួររដ្ឋាភិបាលផងដែរក៏ប៉ុន្តែរដ្ឋាភិបាលបណ្ដោះអាសន្នរបស់តាលីបង់ដែលបានបង្កើតឡើងតាំងពីដើមខែកញ្ញាគឺมันមានស្ត្រីចូលរូបនោះឡើយបច្ចុប្បន្នតាលីបង់កំពុងតែប្រឈមទៅនឹងគ mn ៀបពីសហគមន៍អន្តរជាតិហើយបើរដ្ឋាភិបាលតាលីបង់ផ្ដោតសິດមូលដ្ឋានដល់ស្ត្រីអាហ្គានីស្ថានសហគមន៍អន្តរជាតិនិងសហការបង្កើនតំណែងជំនួយនឹងក្រុមតាលីបង់អាមេរិកនិងអឺរ៉ុបពង្រេតតនកម្មលឺពេរ៉ូសម្រាប់ការរៀបចំឲ្យមានវិបត្តចំណាក់ស្រង ការពីថ្ងៃប្រហ័តទី2ខែធ្នូសាររដ្ឋអាមេរិកនិងកាណាដានិងសម្ព័ន្ធអឺរ៉ុបបានបង្កើតសម្ពីតលើរបបបរោះខ្លាំងពេលារ៉ូសលោកអេលិចសាន់ដឺលូកាសិនកូដោយពង្រីកការដាក់តន្តកម្មលើពួកមន្រ្តីនិងធុរកិច្ចចំពោះការបង្កកោបវិបាតចំណាក់ស្រុកនិងហេតុផលនយោបាយតន្តកម្មបានកំណត់គោលដៅទៅលើមន្រ្តីសន្តិសុខនិងយុតិធធពជាន់ខ្ពស់អ៊ីសរ៉ាអែលប្រព័ន្ធផ្សព្វផ្សាយល្បីល្បីកងប្រុសម្នាក់របស់លោកលូកាសិនកូក្រុមហ៊ុនតេតិននិងក្រសួងការពីជាតិនិងក្រុមហ៊ុនង៉មចេញ អ្នកច្បាប់តន្តកម្មដតេជទៀតនឹងក្រុមប្រឹក្សាអកាសចរ Bela Wise ប្រតិបត្តិករទិសចរក្នុងស្ថាបគារដែលបានសហការជាមួយរដ្ឋាភិបាលនៅក្នុងការតាក់ទាញជំនុំជម្រាក់មួយឆ្នាំបពារាប់ពាន់អ្នកទៅកាន់ព្រំដែនប៉ូលឡូននិងលីទុយអានីដែលបង្កឲ្យមានវិបត្តជំនុំជម្រាក់និងមនុស្សធម៌សេចក្តីថ្លែងការមួយមកពីសហរដ្ឋអាមេរិកអង់គ្លេសកាណាដានិងសហភាពអឺរ៉ុបបាននិយាយថាការដាក់ទណ្ឌកម្មនេះ គឺដើម្បីឆ្លើយតបទៅនឹងការកាត់បន្ថយការបន្តការវាយប្រហារលើសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋាននៅក្នុងប្រទេសប៉េឡាឡូសការមិនយល់ចិត្តទុកដាក់ចំពោះบทบาทអន្តរជាតិនិងទង្វើនៃការគាបសង្កត់ម្ដងហើយម្ដងទៀតសេចក្តីថ្លែងការណ៍បានเตียมទីឲ្យរបបលោកលូកាសិនកូបញ្ឈប់ជាបន្តបន្ទាន់និងទាំងស្រុងក្នុងការរៀបចំធ្វើជំនះស្រុកមិនទៀងទាត់ឆ្លងកាត់ព្រំដែនរបស់ខ្លួនជាមួយសហភាពអឺរ៉ុបសេចក្តីថ្លែងការណ៍បានបញ្បន្ថែមថាយើងអំពាវនាវឲ្យរបបដោះលែងអ្នកទោសនយោបាយចិត្ត 400អ្នកដែលគ្មានលក្ខណ្ឌនិងដាក់គ្មានការពញៀពេលនិងបញ្ចប់យុទ្ធនាការនៃការគៀបសង្កត់នៅទីក្រុង Minsk ក្រសួងកាបរទេសពេលារុសបានវិគុណតន្តកម្មនេះក្រសួងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាជំរឿននៃភាពមិនសមហេតុផលនៃការសម្ raiz ចិត្តរបស់ EU លេខដាក់តន្តកម្មចុងក្រោយបំផុតប្រជាជននិងប្រទេសអធិបតេយ្យភាពពេលារុសនិងក្រុមសាររបស់ខ្លួនឥឡូវនេះគឺពិបាកយល់ខ្លាំងណាស់ក្រសួងក៏បានចោទប្រកាន់លោកខាន់លិចផងដែរថាបានធ្វើឲ្យគេមើលមកពេលារុស ជាប្រទេសអាក្រក់និងបានបដិញ្ញាចាត់វិធានការសងសឹកវិញយ៉ាងតឹងតែងក្រសួងបាននិយាយថាបន្តក្នុងការទទួលខុសត្រូវបានដាក់មកលើប្រទេសពេលារូសគណៈនាំគ្នាប្រងើកកន្តោចចំពោះមូលហេតុពិតនៃវិបត្តចំណាក់ស្រុកជាសកល បលលូស្ត្រៃននិងកញ្ញាព័ត៌មានអន្តរជាតិដែលជ្រាបជូនក្នុងក្រមកាយវិការនៅពេលនេះក៏បានមកដល់ទិវាបញ្ចប់ក្រមកាយវិការសូមអស្ចារ្យនិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលចែកទៅតាមដានស្ដាប់និងទស្សនារកកម្មវិធីល្អល្អរបស់ក្រមកាយវិការសម្រាប់ព័ត៌មានទាំងអស់នេះក្រមកាយវិការមិនអាចដាក់រូបភាពបានតាមដានសាច់រឿងបាននោះទេ ក្រមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រមការងារវាយបានបង្កើតជាក្នុងគណៈកម្មាធិការថ្មីបន្ថែមទៀតសម្រាប់បុកមាយបងប្អូនដែលតែងតែគ្រប់គ្រងរគណៈកម្មាធិការរបស់ក្រមការងារវាយគឺគណៈកម្មាធិការជីវិតពិតនិងគណៈកម្មាធិការដោះស្រាយបញ្ហាប្រសិនបើបុកមាយបងប្អូនមានជីវិតពិតបែបណោះហើយចង់ចាត់ដំណ lägt មកកាន់ក្រមការងារវាយដើម្បីក្រមការងារវាយចាត់ដំណ lägt ទៅកាន់បងប្អូនប្រិមិត្តយើងនទីទីន បងប្អូនប្រិយមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនេះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុច link នោះបានបងប្អូនប្រិយមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្តាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិយមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលូត link ដាក់ខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេស បច្ចុប្បន្នបងប្អូនប្រជាពលរដ្ឋស្រឡាញ់នឹងចូលចិត្តកម្មវិធីណាមួយនេះរបស់ក្រមការងារវ៉ពួកម៉ាយបងប្អូនអាចជជែកលើលਿੰងទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រមការងារវ៉បានដកស្រង់យកមកជម្រាបជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រមការងារវ៉បានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររដ្ឋស្មីកម្ពុជាសម្រាប់នីតិផ្តោតជូននូវព័ត៌មានអន្តរជាតិរបស់ក្រមការងារវ៉នៅពេលនេះក៏បានមកដល់ទីបញ្ចាំសូមអរគុណ បានលោកលូរស្មីនិងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកកាយចូលទៅកັນ link description របស់ក្រុមកាងាវិវាយជាជាជំនាញដំបងលោកលូរស្មីនិងកញ្ញាគ្រាន់តែចូលទៅកັນ YouTube បន្តទៅជួយ YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសុកដែលមានអក្សរ S O M N A N G - clear S O K ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះ បន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលឲ្យចុចសញ្ញាព្រួញដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ឲ្យលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចកន្លែងនេះមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិឲ្យលោកអ្នកចូលចុចជៀវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទៅទល់បាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែន គឺមានច្រើនជាងនឹងតរទៅទៀតលោកលោកស្រីអ្នកកញ្ញាបាទអាចចុចផ្សាយថ្មីហៅជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយคําមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនឹងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅតាម Channel ថ្មីមួយទៀតហើយអរគុណមែនតើចំពោះការគ្រប់តរសូមអគុណសូមជម្រាបលា